ិតចូលឆ្នាំថ្មីមេឆ្នោតវៀតណាមនិងថៃផ្ញើសារអរគុណអ្នកចាក់កន្ទុយលេខដែលបានគាំទ្រនៅពេលកន្លងមកបាទនៅពេលថ្មីថ្មីនេះមេឆ្នោតវៀតណាមទើបតែទិញរយមួយគ្រឿងហើយមិនត្រឹមតែប៉ុណ្ណោះអរគុណដល់បងប្អូនប្រជាពលរដ្ឋដែលគាំទ្រឆ្នោតវៀតណាមមានទាំងខ្មែរមានទាំងជនជាតិវៀតណាមទាំងអស់ហើយការដែលបើគាំទ្រឆ្នោតវៀតណាមនៅពេលកន្លងទៅធ្វើឲ្យវៀតណាមទទួលបានថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់បើរាប់ពាន់លានទៅហើយរដ្ឋមហោនមកពេលនេះក៏ខ្លាចទៅជាសេដ្ឋីបើសម្រាប់ជាអ្នកមេឆ្នោតទៀតផងពាក់ព័ន្ធជាមួយនឹងបញ្ហាការផ្ញើសារអរគុណស្របពេលដែលបន់ចូលឆ្នាំថ្មីរបស់វៀតណាមក៏ជិតចូលមកដល់ហើយឆ្នោតបាទទាំងអស់អ្នកចាក់ឆ្នោតទាំងអស់ក៏វៀតណាមអរគុណខ្លាំងខ្លាំងតែម្ដងដែលជួយឲ្យពួកគាត់រឹតតែមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃលុយនឹងរឹតតែច្រើនឡើងច្រើនឡើងធ្វើឲ្យជីវភាពរបស់គាត់នឹងរឹតតែធូរធារទៅធូរធារទៅคล้ายទៅជាសេដ្ឋីទៅហើយចំណែកអ្នកចាក់ឆ្នោតវិញបាទក៏ជារឿងផ្សេងនៅក្នុងមួយរយៈពេលថ្មីថ្មីនេះមេឆ្នោតនិងមេកន្ទុយលេខនៅប្រទេសវៀតណាមបាននឹងថៃបានផ្ញើសារថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅសម្រាប់អ្នកចាក់ឆ្នោតនិងលេងកន្ទុយលេខបាទទាំងអស់ទាំងជនជាតិខ្មែរទាំងជនជាតិវៀតណាមដែលកន្លងមកតែងតែគាំទ្រនិងចូលរួមលេងឆ្នោតនិងកន្ទុយលេខជាហែហូមិនដែលដាច់និងមិនដែលអខានឡើយនោះហើយមួយវិញទៀតគាត់ក៏ថែមទាំងមានជំនុំពរដល់អ្នកលេងឆ្នោតទាំងអស់ក៏ដូចជាអ្នកលេងកន្ទុយលេខទាំងអស់សូមមេត្តាចូលរួមបន្តលេងថែមទៀតឲ្យកាន់តែច្រើនហើយរង្វាន់នឹងក៏មានកាន់តែច្រើនបន្ថែមទៀតផងដែរផ្ទុយទៅវិញបើយើងក្រឡេកទៅមើលនៅក្នុងជីវភាពនៅក្នុងវីដេអូយើងឃើញថាមេឆ្នោតមានលុយរាប់លានដុល្លារមានផ្ទះវីឡាធំឆ្កឹមឆ្កៃមានឡានសេរីទំនើបជិះសុទ្ធសែទទួលបានពីអាជីវកម្មឆ្នោតនិងកន្ទុយលេខហើយមួយវិញទៀតលុយខ្ពស់ជាងក្បាលខ្ពស់ជាងខ្លួនទៅហើយដែលកំពុងតែរាប់នោះទៀតផងបើនិយាយឲ្យស្រួលស្ដាប់ទៅគឺលុយនោះអាចប្រកាសឬមួយក្រាលដេកបើបានថែមទៀតផងបើសិនជាគ្មានក្រែដេកក្រាលលុយនោះដេកតែម្ដងមិនខ្វល់សំខាន់លុយគាត់ច្រើនពាក់ព័ន្ធជាមួយនឹងបញ្ហានេះប្រជាពលរដ្ឋទាំងអស់ដែលលេងឆ្នោតនៅពេលកន្លងទៅគាត់អរគុណខ្លាំងណាស់ដែលបានយកលុយដែលខំរកបានបន្តិចបន្តួចយកទៅចាក់ឆ្នោតបាននឹងយកដើម្បីយកទៅផ្សងសំណាងមានអ្នកខ្លះនឹងតម្រាំនឹងបានសំណាងនឹងចាក់អស់ស្រែអស់ដីអស់គោហើយមានអ្នកខ្លះទៀតបាទតម្រាំនឹងបានត្រូវម្ដងល្បីខ្ទោខ្ទាប៉ុន្តែបាទអស់គោអស់ស្រែអស់ផ្ទះអស់ដីក៏មានច្រើនដែរដល់ពេលមានច្រើនហើយទើបបាទត្រូវម្ដងសបាយចិត្តល្បីខ្ទោខ្ទាប៉ុន្តែអាអស់ច្រើននោះមើលមិនដែលឃើញទេសម្រាប់អ្នកចាក់ឆ្នោតបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងតាមបីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like